ថ្ងៃអនាគតរួមជាមួយបុគ្គលិកសាស្ត្រាចារ្យនៃវិទ្យាសាស្ត្រនិងវិស័យអប់រំអន្តរជាតិ
ទាំងមុខទៀតទាំងលើកគុណភាពសម្ភារៈសិក្សាអគារល្អបន្តគោលការណ៍គ្រឹះបណ្ដុះបណ្ដាលធនធានមនុស្សប្រកបដោយគុណភាពដើម្បីរួមចំណែកជួយដល់ប្រជាជននិងអភិវឌ្ឍប្រទេសកម្ពុជា ខ្ញុំនឹងខិតខំបន្តធ្វើទៀតដើម្បីយ៉ាងម៉េចក៏ដោយឲ្យវិស័យអប់រំយើងនៅក្នុងស្រុកខ្មែរនេះមានការបច្ចេកជួយបច្ចេកជឿនលឿនដើម្បីឲ្យទៅស្តង់ដារមានគុណភាពច្បាស់លាស់ដើម្បីបណ្ដុះកូនខ្មែរយើងឲ្យមានគេហៅថាចំណេះដឹងពិតថ្ងៃក្រោយដើម្បីហូរការងារធ្វើឲ្យគ្រួសារហើយក៏សាងជាតិយើងបានបាទ លោកស្រីប្រិមត្តទូរទស្សន៍អ្នកជំនាញជាទីគោរពជាបន្តសូមអញ្ជើញទស្សនាព័ត៌មានទូរទស្សន៍កម្ពុជាផ្ដើមជំនងនឹងខ្ញុំសូមជម្រាបជូននៅព័ត៌មានសំខាន់ៗនៅក្នុងថ្ងៃនេះ សម្ដេចព្រះមហាសត្រីព្រះរាជមាតាជាខ្មែរសពព្រះរាជហាតីប្រុសប្រធានឯកឧត្តមខៃស៊ីសូដានិងលោកជំទាវខៃកៃមីលីស៊ីសូដាព្រមទាំងក្រុមគ្រួសារចូលក្រាបថ្វាយបង្គំគាល់ថ្វាយព្រះពរចំពោះខ្លឹមសារទស្សន៍យើងខ្ញុំជម្រាបជូនដែលមានជាបន្តបន្តដូចតទៅ ព្រះរាជមាតាជាខ្មែរក្នុងស្រីភិបស្រីថ្លៃធ្នូនិងសភាពនគរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរតីប្រុសប្រជាទានឯកឧត្តមខៃស៊ីសដាឧត្តមប្រសាទផ្ទាល់ព្រះមហាក្សត្រនៅលោកជំទាវខៃកែមលីស៊ីសដាឧត្តមប្រសាទផ្ទាល់ព្រះមហាក្សត្រនៅជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេជ្រសមត្ថភាពរបស់ព្រះរាជកម្ពុជាប្រចាំសាធារណរដ្ឋប្រជាជនអញ្ជើញនាំក្រុមគ្រួសារមានបុត្រ បុត្រប្រសាចៅចៅប្រសានិងចៅទួតចំនួនដប់ប្រពីររូបចូលក្រាបថ្វាយបង្គំគាល់ថ្វាយព្រះពរនៅព្រះរាជដំណាក់គុណធម៌បុប្ផាក្នុងព្រះបរមរាជវាំងនៅព្រឹកថ្ងៃទី22ខែធ្នូឆ្នាំ2013ឯកឧត្តមខៃស៊ីសូដានៅលោកជំទាវបានថ្លែងអំណរប្រជាជនដ៏ជ្រាលជ្រៅថ្វាយសម្បត្តិព្រះមហាក្សត្រីព្រះរាជមាតាជាខ្មែរព្រះអង្គសពព្រះរាជហឫទ័យប្រុសប្រជាទានឯកឧត្តមនៅលោកជំទាវបាននាំក្រុមគ្រួសារ ចូលក្រាបថ្វាយបង្គំគាល់ក្នុងឱកាសដ៏ថ្លៃថ្លានេះដើម្បីបានថ្វាយសក្តិនៃរលឹកទូលស័កសួរអំពីព្រះរាជសុខភាពនិងថ្វាយនៅមនោសញ្ចេតនាស្វាមីភក្តិប្រកបដោយការគោរពនិងអំណរប្រជាជនដ៏ជ្រាលជ្រៅបំផុតឯកឧត្តមខៃស៊ីសដានៅលោកជំទាវព្រមទាំងក្រុមគ្រួសារសូមថ្វាយប្រសពសាទរកាពរដល់បបោមហាប្រសើរក្នុងឱកាសឆ្នាំថ្មីឆ្នាំសកលពីពាន់ដប់បួន ฝ่ายประกาศนาจะเอามาแจกจุดโบงเปรมหักสัตย์ในเปรียริจกับปีจีนเนื้อสบายเปรมหักสตรีเปรียริบิดาจีขมายจิตติสกระดอกพุงปูมพอดทรงพระองค์บ้าประกอบในเปรียบรมศกกรุปประการเมียนเปรียริจสกมลพีบดอลอบรโบนังเมียนประจินบิยุยืนอยู่เจริญพระภาษาดับใบกุ้งประทับในจุลบดอตระเจดอลกุญแจจะตัวระบบพระองค์เรียระโหดต่อไป สบายพระมหาสตรีเปรียบริมิดาจิตหมายจิตติสกระดอกพุงปูพอดพระองค์สอบพิจารณ์เมียนปริศบัตินิสบัตสนาพระประจิตเตียนเนื้อสกดายนรกสะสู้สกตุกนองประเรียชหรตีสรลัญญรบอาดจุเรจเรย์จมปูไอดับไคสิสดาเนลุจมติวพร้อมกับกรมกุศลดาบานอัญเชิญเจ้ากราบไฟมุมกอลไฟประสบสาธุกาเปอร์พระองค์ครองกาชนำทำไมชนำสกอล ដ៏សមនរីរីក្រៃលែងនៃប្រជាជាតិនៅទូទាំងសកលលោកសម្បត្តិព្រះមហាក្សត្រីព្រះរាជមាតាជាខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរតីប្រុសប្រជាទាននៅសក្តីកតសាដ៏កក់ក្តៅផងដែរចំពោះឯកឧត្តមខៃស៊ីសូដានៅលោកជំទាវព្រមទាំងក្រុមគ្រួសារដែលបានខិតខំចូលរួមចំណែកយ៉ាងសកម្មក្នុងកិច្ចការបម្រើប្រជាជាតិយើង ព្រះអង្គបានសពព្រះរតីប្រុសប្រជាទានពរជ័យសិរីមង្គលជូនឯកឧត្តមខៃស៊ីសូដានៅលោកជំទាវព្រមទាំងក្រុមគ្រួសារសូមបាប្រកបនៅសុខភាពល្អនិងទទួលបានជោគជ័យថ្មីៗថែមទៀតក្នុងការឆ្នាំថ្មីក្នុងការបំពេញភារកិច្ចជូនប្រទេសជាតិយើង Gracias.
C'est une nouvelle version. Nouvelle version. Et puis il y a aussi, donc c'est pour la famille. Hein. Oui. C'est pour vous. Version revient pour la descendance. Le livre d'or, on avait pas. Đói ba tụt tù ca pro prejudice đọc phương phố phí ông sắp bạch bà mạc sắp trấy bệnh vị bí đá chìa khmer khnông sợi phép sắp đầy thay thân nô nơi sắp hẹp mạng cúl chìa tiên sắc ra đọc phương phố phốt ai đọc khai sư sợ đà nơi lưu chân tiêu pro bệnh krom cửu xá anh chứa chô cửu rục bệnh mẹ nạc hẳn bệnh bà rộng ất thệ bệnh kà rà nà bệnh vị bí đá chìa khmer bệnh bà rộng ra tàn nạc cao chìa tiên sắc ra đọc phương phố phốt នៅព្រះទីនាមហាមទីព្រះបរមរាជវាំងនៅព្រឹកថ្ងៃទី23ខែធ្នូឆ្នាំ2013ខ្នងកានុអាយដាមខៃស៊ីសដានៅលោកជំទាវប្រពតក្រមគ្រូសាបានសម្ដែងនៅសមត្ថទុកដសែនក្រឹមក្រមជាអ្នកកម្មការនិងសេចក្តីសង្វាយដ៏ធំធេងពោពេញដោយសេចក្តីសោកស្ដាយស្រណោះអលោះអាល័យចំពោះអង្គព្រះមហាវរៈក្សត្រព្រះរាជបិតាជាខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ ហើយការបាត់បង់ព្រះរាជវត្តមានអង្គសម្បត្តិឪព្រះមហាវរៈក្សត្រព្រះរាជបិតាឯករាជ្យបរណភិបទឹកដីនិងឯកភាពជាខ្មែរគឺជាការបាត់បង់ណតេតៈអង្គព្រះមហាក្សត្រខ្មែរដ៏មហាឆ្នោតមួយព្រះអង្គដែលជាជាការទ្រង់បានបំពេញនៅព្រះរាជបូជនីយកិច្ចដើម្បីឯករាជ្យបរណភិបទឹកដីនិងឯកភាពជាខ្មែរព្រះបញ្ញាញាណនិងព្រះទស្សនវិជ្ជាធម៌ដ៏ខ្ពង់ខ្ពស់បំផុតជានិច្ចទៀតសម្បត្តិឪសម្បត្តាសម្បត្តាទួតព្រះអង្គ មានបិរតីទុកដាក់ដល់ក្នុងគពោះចនិចចំពោះសោកទុករបស់ប្រជារាស្ត្រនិងការរីចម្រើនរុងរឿងរបស់សង្គមជាតិយើងនៅក្នុងកណ្ដាលអាយដាមខៃសិសដានៅលោកជំទាវព្រមទាំងក្រុមគ្រួសារសូមមើលទូបួងសួងថ្វាយមហាព្រះរាជកុសលថ្វាយព្រះញាណខណ្ឌព្រះករណាព្រះវិបិដាជាខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដល់ក្នុងគពោះបំផុតសូមព្រះអង្គបានជៀងគុំប្រថាប់សោយសោកក្នុងព្រះសុគតិភព ប្រកបដោយសម្បត្តិសួរនៅសម្បត្តិប្រណិពានជាឋានដល់ក្នុងគពោះបំផុតនៅព្រឹកថ្ងៃទី26/6ខែធ្នូឆ្នាំ2013នាសាប្រជុំទីស្តីការក្រសួងធនធានទឹកនិងអូតនយមក្បាលថ្នល់មានរៀបចំចុះហត្ថលេខាលើកំណត់ត្រានៃកិច្ចពិភាក្សាសម្រាប់គម្រោងកិច្ចសហប្រតិបត្តិការបច្ចេកទេសថ្មីរបស់ចៃការស្តីពីការប្រើប្រាស់ធនធានទឹកក្នុងអាងស្ទឹងនៅកម្ពុជាក្រោមអធិបតីភាពអាយុដំលឹមគៀនហាវរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតនយម ឯកឧត្តមលឹមខៀនហាវបានថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលជប៉ុននិងប្រជាជនជប៉ុនដែលបានគាំទ្រនិងជួយអភិវឌ្ឍនៅព្រះរាជាណាចក្រកម្ពុជាតាមរយៈគម្រោងអភិវឌ្ឍន៍ផ្លូវការ ODA នៅក្នុងវិស័យផ្សេងៗរួមមានវិស័យធនធានទឹកចៃការបានជួយមកដល់ក្រសួងធនធានទឹកនិងអូតនយមនៅក្នុងប្រភេទគម្រោងជាច្រើនមានដូចជាទីប្រឹក្សាបច្ចេកទេសចៃការគម្រោងសិក្សាអភិវឌ្ឍន៍គម្រោងប្រាក់កម្ចី គម្រោងស្ដារប្រជិកគម្រោងស្ដារប្រព័ន្ធធារាសាស្ត្រនៅស្រុកកណ្ដាលស្ទឹងគម្រោងសហប្រតិបត្តិការបច្ចេកទេសនិងមានចំនួនជាប្រភេទគ្រឿងចក្រធនធ្ងន់យ៉ាងច្រើន
ឯចំណំលំគិនហៅបានបន្តទៀតថាគម្រោងចុះហត្ថលេខានេះពេលនេះនឹងនាំឲ្យមានគំនិតថ្មីដល់ការកសាងសមត្ថភាពបុគ្គលិករបស់ក្រសួងធនធានទឹកនិងឧតនិយមនឹងជួយក្នុងការរៀបចំផែនការធនធានទឹកការអភិវឌ្ឍនិងការគ្រប់គ្រងនៅក្នុងអាងទន្លេទឹកដៅនេះត្រូវបានជ្រើសរើសអាងទន្លេមាននៅក្នុងខេត្តបាត់ដំបងពោធិ៍សាត់កំពង់ឆ្នាំងកំពង់ស្ពឺនិងខេត្តតាកែវ ការជួយនៅគម្រោងសហប្រតិបត្តិការបច្ចេកទេសថ្មីនេះកំពុងតែដើរតាមផ្លូវត្រូវសម្រាប់បរិបទបច្ចុប្បន្នរបស់កម្ពុជាស្ដីអំពីការប្រើប្រាស់ធនធានទឹកការគ្រប់គ្រងនិងអភិវឌ្ឍមានដូចជាទំនប់ប្រឡាយព្រែកនិងរចនាសម្ព័ន្ធដែលទាក់ទងនឹងទឹកផ្សេងទៀតត្រូវបានសាងសង់នៅទន្លេដោយសារតែមានការកើនឡើងនៃតម្រូវការទឹកសម្រាប់វិស័យកសិកម្មនិងវិស័យផ្សេងៗទៀត ឯកឧត្តមលំគិនហៅបានបន្ថែមថាការចុះហត្ថលេខាទៅលើគម្រោងសហប្រតិបត្តិការបច្ចេកទេសថ្មីនេះគឺជាសញ្ញាមួយនៃសហប្រតិបត្តិការទំនាក់ទំនងនិងមិត្តភាពរវាងប្រទេសទាំងពីរគឺកម្ពុជាជប៉ុននៅក្នុងការអភិវឌ្ឍវិស័យធនធានទឹកនៅក្នុងអាណត្តិទី5នៃរាជរដ្ឋាភិបាលកម្ពុជាឯកឧត្តមលំគិនហៅសង្ឃឹមយ៉ាងមុតមាំថាការជួបអធិមយ៉ាងមានតម្លៃអំពីរាជរដ្ឋាភិបាលជប៉ុននិងប្រជាជនជប៉ុនមកដល់កម្ពុជានឹងធ្វើឲ្យកម
សិក្ខាសាលាផ្សព្វផ្សាយលទ្ធផលសិក្ដីព្រៀងច្បាប់ចរាចរណ៍ផ្លូវគោកជាមួយវិស័យប្រពលសាសនារៀបចំដោយកាកបាទក្រហមកម្ពុជាក្រុមកិច្ចសហការជាមួយក្រសួងធម្មការនិងសាសនានិងគណៈកម្មាធិការជាតិសុខាភិបាលចរាចរណ៍ផ្លូវគោកក្រោមជំនួយបច្ចេកទេសពីអង្គការដៃគូសុខាភិបាលចរាចរណ៍ផ្លូវគោកសកលនិងឧបត្ថម្ភថវិកាដោយមូលនិធិសប្បុរសរបស់ភ្លុំបឺកបានប្របាកនៅព្រឹកថ្ងៃទី 27 ខែធ្នូក្រោមអធិបតីភាពឯកឧត្តមមិនខិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានិងលោកជំទាវពុំច័ន្ទទីនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជាគោលបំណងអង្គសិក្ខាសាលានេះដើម្បីផ្សព្វផ្សាយពីលទ្ធផលដំណើរការព្រៀងច្បាប់ចរាចរណ៍ផ្លូវគោកថ្មីដែលមានលក្ខណៈពេញលេញជាងច្បាប់កំពុងតែអនុវត្តនាពេលបច្ចុប្បន្នព្រមទាំងរិះរកអនុសាសន៍រួមដើម្បីពន្យល់ឲ្យច្បាប់នេះឆាប់បានទទួលការឯកភាពជាផ្លូវការនិងឲ្យព្រះសង្ឃបានផ
ក្រសួងធម្មការនិងសាសនាដែលជាសេនាធិការរាជរដ្ឋាភិបាលដែលមានសម្ដេចតេជោនាយករដ្ឋមន្ត្រីមានទស្សនៈទូលំទូលាយប្រកបដោយគតិបណ្ឌិតក្នុងការដឹកនាំជាតិបាននិងកំពុងធ្វើការយ៉ាងយកចិត្តទុកដាក់ខ្ពស់ក្នុងការផ្សព្វផ្សាយគ្រប់ប្រព័ន្ធផ្សព្វផ្សាយរួមទាំងព្រះសង្ឃផងដែរ ឯកឧត្តមរដ្ឋមន្ត្រីបន្តថាការបើកអង្គសិក្ខាសាលានៅក្នុងក្រសួងធម្មការនិងសាសនានេះឱកាសនេះគឺពិតជាបានផ្ដល់នូវសារៈសំខាន់ក្នុងការផ្សព្វផ្សាយលទ្ធផលសេចក្តីព្រៀងច្បាប់ចរាចរណ៍ផ្លូវគោកជាមួយវិស័យព្រះពុទ្ធសាសនាដើម្បីលើកកម្ពស់ការគោរពច្បាប់ចរាចរណ៍និងកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ជាយថាហេតុនិងផ្សព្វផ្សាយអប់រំអំពីច្បាប់ចរាចរណ៍ផ្លូវគោកថ្មីនេះ លើកកម្ពស់ប្រសិទ្ធភាពអំពីការយល់ដឹងពីច្បាប់ចរាចរណ៍ព្រមទាំងរួមគ្នាគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាស្របតាមអនុសាសន៍របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាថាថ្ងៃនេះថ្ងៃស្អែកគុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍លោកជំទាវភឿងសក្កណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានទទួលជួបពិភាក្សាការងារជាមួយគណៈប្រតិភូ វៀតណាមដឹកនាំដោយលោកស្រីសានធីអាញ់ហុងអនុប្រធានគណៈកម្មាធិការប្រជាជនខេត្តត្រាវិញលោកជំទាវភឿងសក្កណារបានរំលឹកឡើងវិញអំពីទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការរវាងព្រះរាជកម្ពុជានិងសាធារណរដ្ឋសង្គមយុវវៀតណាមគឺជាប្រទេសដែលមានភូមិផលរបងជាប់គ្នាហើយមានប្រពៃណីទំនាក់ទំនងល្អជាមួយគ្នាតាំងពីយូរយារមកហើយ តាមរយៈចំណងទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការល្អនេះលោកជំទាវរដ្ឋមន្ត្រីបានសម្ដែងនូវជំនឿជាជាក់ថាចំណងតាក់ទងសាមគ្គីភាពមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរកម្ពុជាវៀតណាមកាន់តែមានភាពរីកចម្រើនរឹងមាំទ្វេដងថែមទៀតជាការឆ្លើយតបលោកស្រីសានធីអាញ់ហុងបានសម្ដែងនូវទឹកចិត្តសប្បាយរីករាយដែលបានឃើញនៅព្រះរាជកម្ពុជាមានការរីកចម្រើនលើគ្រប់វិស័យ លោកស្រីប្រធានប្រតិភូកបាមជ្ឈៈផងដែរអំពីសភាពការរីកចម្រើនលើគ្រប់វិស័យនៅក្នុងខេត្តត្រាវិញនាពេលបច្ចុប្បន្នពិសេសលើវិស័យអប់រំជាក់ស្ដែងខេត្តត្រាវិញបានបង្កើតឲ្យមានសកលវិទ្យាល័យមួយកន្លែងដែលមានការបណ្ដុះបណ្ដាលធនធានមនុស្សជាច្រើនមុខវិជ្ជាដោយក្នុងនោះក៏មានមុខវិជ្ជាអក្សរសាស្ត្រខ្មែរនិងមុខវិជ្ជាសិល្បៈវប្បធម៌ខ្មែរផងដែរបច្ចុប្បន្ននេះសកលវិទ្យាល័យត្រាវិញខេត្តត្រាវិញមានសិស្សកំពុងសិក្សារ
សន្និសីទជាតិលើកទី13នៃអ្នកបច្ចេកទេសអវយវៈសប្បនិម្មិតនិងរណបនិងសន្និសីទលើកទី11នៃសមាគមអ្នកបច្ចេកទេសអវយវៈសប្បនិម្មិតនិងរណបកម្ពុជាបានប្របាកនៅព្រឹកថ្ងៃទី28ខែធ្នូឆ្នាំ2013ក្រមអធិបតីភាពឯកឧត្តមសែនសុខារដ្ឋលេខាធិការក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនតិសម្បទានៅសន្តហគារសំរងសែនខេត្តកំពង់ឆ្នាំង តារបាយការណ៍របស់លោកម៉ាចាណាតប្រធានសមាគមអ្នកបច្ចេកទេសអវយវៈសប្បនិម្មិតនៅរណបកម្ពុជាមានប្រសាសន៍ឲ្យដឹងថាសន្និសីទជាតិនេះប្រពត្តធ្វើឡើងក្នុងគោលបំណងពិនិត្យពីលទ្ធផលការងារនិងលើកទឹកដៅសម្រាប់ការអនុវត្តការផ្លាស់ប្តូរព័ត៌មាននិងបទពិសោធន៍ពីគ្នាទៅវិញទៅមករវាងអ្នកបច្ចេកទេសអវយវៈសប្បនិម្មិតនិងរណបដែលកំពុងបម្រើការងារនៅក្នុងមជ្ឈមណ្ឌលស្ដារលទ្ធភាពពលកម្មកាយសម្បទានៅទូទាំងប្រទេស ដែលមានដប់មួយមជ្ឈមណ្ឌលស្ដារលទ្ធភាពពលកម្មកាយសម្បទាលើការងារបំពាក់ជើងសប្បនិម្មិតនៅរណបការពង្រឹងនិងពង្រីកសមត្ថភាពវិជ្ជាជីវៈតាមរយៈបទបង្ហាញបទពិសោធន៍និងការស្រាវជ្រាវបច្ចេកទេសថ្មីៗដែលបានអនុវត្តកន្លងមកតាមមជ្ឈមណ្ឌលស្ដារលទ្ធភាពពលកម្មកាយសម្បទានីមួយៗក៏ដូចជាការត្រួតពិនិត្យក្រមសិលធម៌វិជ្ជាជីវៈដើម្បីលើកកម្ពស់ប្រសិទ្ធភាពនៃការបំពាក់ជើងសប្បនិម្មិតនៅរណបស្របតាមប្រធានបច្ចេកទេស ឯកឧត្តមសាមសុខាមានប្រសាសន៍ថាឆ្នាំ2013នេះគឺជាឆ្នាំចុងក្រោយនៃការអនុវត្តផែនការសកលភាពជាតិរយៈពេល3ឆ្នាំ2009-2011និងត្រូវបន្តដល់ឆ្នាំ2013ស្ដីពីជនពិការដោយរួមបញ្ចូលជនរងគ្រោះដោយសាមីននិងការសំណល់ជាតិផ្ទះសល់ពីសង្គ្រាម ត្រូវបន្តរៀបចំផែនការយុទ្ធសាស្ត្រជាតិស្ដីពីពិការភាពឆ្នាំ2014-2018ស្របតាមអនុរបស់រាជរដ្ឋាភិបាលដែលមានការចូលរួមពីគណៈកម្មការអង្គការសហប្រជាជាតិផ្នែកប៉ាស៊ីហ្វិកទីភ្នាក់ងារអូស្ត្រាលីសម្រាប់អភិវឌ្ឍអន្តរជាតិនិងបណ្ដាអង្គការជាតិនិងអន្តរជាតិជាច្រើនក្នុងការរៀបចំសេចក្តីព្រៀងផែនការយុទ្ធសាស្ត្រជាតិស្ដីពីពិការភាពឆ្នាំ2014-2018ដើម្បីផែនការនេះមានលក្ខណៈគ្រប់ជ្រុងជ្រោយនិងអាចទទួលយកបាន ឯកឧត្តមរដ្ឋលេខាធិការមានប្រសាសន៍បន្តថាយោងតាមជំរឿនទូទៅនៅប្រជារាស្ត្រឆ្នាំ 2008 ប្រទេសកម្ពុជាមានជនពិការចំនួន 19,200
ไปเนี่ยสมานังมวยร้อยสายสบูนพิร้อยในจำนวนประชีจนสรุปไอจะต้องสาสุขามีประสาบัญเจ้าท่าขนอนนัตติบูนกันลองตัวนี้การประชีบ้านบังการฉบับสไตปีกิจการปีหนึ่งเลือกกัมพูชาจนปีกาพร้อมเตียงหลีกขัดบรอดท่านกัตยุทธ์จิจารดับใบจุมร้อยในการอนุวัตฉบับหนึ่งการบังการในการวิธีสกรรมอภิเษกจิจารสำหรับวิสัยปีการอภิเษกพร้อมจิมวยคืนนี้เรียกท่าพิบาลบ้านบังการกิจสหประชาชาติจิมวยสหกรมอันตรายจิต ได้กู้อภิวัตอังกาชิตหนึ่งองค์การอันตรายชิตขนองกาเกียงโกประพบทนเทียนดำใบบังการกาบดอสิวาดอจุนปิกาหนึ่งกาเฟอร์สมาฮารณกรรมปิกาขนองสังคมหายตามระยะใกล้ขัดคอมปรุงปลายขลุ่ยนี้การปิจีสำหรับบานการเงินจิตรัตน์เลือกวิสัยปิการะพิบนี้ ขณะการติดได้ขณะทบได้กับบางเชิงปีนัดเมื่อตีตั้งผลัดอาเวจิเวสปันิมัดนักรณนอบได้เชื่อกันไล่ผลัดในอุปกรณ์โตรตรงเรียงกายกรุบกรอบเพชรสำหรับบองโอนจนปีกาผ่องได้สุรานุขนองตมคมประบายเม็ดกุนดังประบุยเม็ดเมียนแองสตกตักมุ้ยกลายเรียงได้เชื่อบางคนนำไม้ปีอันดูสนับมุ้ยเนื้อสลาเรียนศาสนาบุญน้องเมียนปีเป็นตุ้มได้เชื่อมนายระบาดสมาคมสอบประทอดุบใบ ในประเทศอาหรับรวมเอเมอเรตตามระยะสมาคมกรุเปตอิสลามกัมพูชีตรบานประกุลจูนศาสนาอิสลามในพุ่มเยินคมเกาะสรกบอกแก้วไข่รัตนกรีกรามอาร์บีพีไอดาวบัจจบดัดสมุสันรัลลิกาติกากระทรวงธรรมการศาสนาประเทศสมาคมกรุเปตอิสลามกัมพูชีบรรทออปีประสาสมาคมระบบไอดอมทองสบุนอาเปบารองไข่รัตนกรีเมกไอดอมสมุสันมีประสาทแท ดาซาประชิปรัตอิสลามในพุ่มเยินคมเกาะสบักเกลในพุ่มเตินคมเตินสระกลมมปมตัวมีวิธีสำหรับกรุปรตบัตเตตามศาสนาอิสลามในคว้าสลาเรียนสำหรับมุ่ยสักษาอัมพีศาสนาเติบไอดัมทเวกาเดตโดจมวยสมาคมสอบประทอดูใบในประเทศอาหรับรวมเอเมอเรตต์ดาจูดบอมโอนศาสนาอิสลามในพุ่มต่างปีขันเล ไอ้ดอมต่อติดแห่วิธีแองสตกตึกกลายดึงได้เชิงบางคนนำไม้ในพุ่มเยินก็สร้างอัฐบิกาจำนวนหมื่นเมินมารายสายสเปรลามเร็งสลาเรียนศาสนาบุคคลปีมตุ้มอัฐบิกาจำนวนหมื่นเมินบนปอลลาอัมเร็งไอ้วิธีในพุ่มเตินคุ้มเตินสกุลบ่มมีต่ำพุ่มดับประเมตคนดับเมตรวมเป็นแองสตกตึกมุ้ยกลายดึงได้เชิงบางคนนำไม้ก็สร้างอัฐบิกาจำนวนปีเมินประใบปอนปรามเรลามเร็งประชีพประการขนมพุ่มบาทเพื่อ ปฏิพิปุงริประไว้ใบแมสเนื่องจากได้อัฐบิกาจำนวนบุญปอนประมาณร้อยดับเดือนละอเมริกสลาเรียนศาสนาบุคคลอัฐบิกาจำนวนประปีปอนละอเมริก